អ្នកនាងសុគន្ធនីសានិងលោកណបញ្ញរិនផ្អែមល្ហែមបែបនេះធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលបច្ចុប្បន្ននេះតារាប្រុសស្រីអ្នកនាងសុគន្ធនីសានិងលោកណបញ្ញរិនអ្នកទាំងពីរសុទ្ធតែជាតារាចម្រៀងដែលទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនគ្រប់មជ្ឈដ្ឋាន ដោយតារាចម្រៀងទាំងពីរឌួងនេះឈានជើងចូលសិល្បៈអរិយៈពេលជាច្រើនឆ្នាំមកហើយតែនៅតែមានប្រជាប្រិយភាពដដែលយ៉ាងណាមិញអ្នកនាងសុគន្ធនីសានិងលោកណបញ្ញរិតតែងតែធ្វើឲ្យមហាជននិងហ្វេនទទួលបានការចាប់អារម្មណ៍ខ្លាំងបំផុតតាមរយៈបទចម្រៀងពីរោះពីរោះនិងសកម្មភាពក្នុងវិស័យសិល្បៈនិងជីវិតឯកជន ដោយឡែកថ្ងៃនេះបើយើងទៅតាមផេកហ្វេសប៊ុករបស់អ្នកនាងសុគន្ធនីសាបានបង្ហោះរូបជាច្រើនសន្លឹកធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលម្ដងទៀតដោយឃើញអ្នកនាងជាមួយនឹងលោកណបញ្ញរិនអង្គុយផ្អែមល្ហែមជាមួយគ្នានិងបានលើកឡើងខ្លះថាអាយ៉ាអាយដលចាប់ដៃគូគ្នាសំដីរឿងទៀតឬនិងអ្នកខ្លះលើកឡើងថានោះស្វីតដាក់គ្នាទៀតបាន ដោយនៅក្នុងនោះអ្នកនាងសុគន្ធនីសាបានសរសេរសាររៀបរាប់ថាថតលេងជាមួយបងប្រុសកាយ៉ុងម្ដងចាអ្នកនាងសុគន្ធនីសាបានធ្វើឲ្យហ្វេនៗភ្ញាក់ផ្អើលទៀតហើយជាមួយនឹងរូបថតជាច្រើនសន្លឹកនេះជាមួយនឹងលោកណបញ្ញរិនយើងឃើញថាពួកគាត់នៅតែស្វីតដាក់គ្នាលក្ខណៈមិត្តភាពដដែលមិនដឹងថាពួកគាត់ត្រៀមសម្ដែង MV រួមគ្នាឬមួយក៏ថតជាខ្សែភាពយន្តនោះទេបានជាពួកគាត់ទៅទីកន្លែងស្អាតស្អាតហើយបង្ហោះបង្អួតហ្វេនបែបនេះ ចា៎ហើយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា